ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបាយដំណើបសង់ខ្យានៅក្នុងវីដេអូមុនគឺខ្ញុំធ្លាប់បានបង្ហាញពីរបៀបធ្វើបាយដំណើបសង់ខ្យារួចមកហើយក៏ប៉ុន្តែខុសគ្នាត្រង់ថានៅក្នុងវីដេអូមុនគឺខ្ញុំបានយកបាយដំណើបទៅដាក់ចំហុយជាមួយនឹងសង់ខ្យាតែម្ដងចំណែកឯនៅក្នុងវីដេអូនេះគឺខ្ញុំបានបំបែកដោយចំហុយសង់ខ្យាផ្សេងហើយចំហុយបាយដំណើបផ្សេងតើអញ្ចឹងយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើសង់ខ្យាជាដំបូងគឺយើងត្រូវយកអង្ករដំណើបចំនួន3ខាប់ឬក៏630ក្រាមហ្នឹងទៅលាងទឹកចេញឲ្យស្អាតបន្ទាប់មកត្រូវយកអង្ករដែលយើងលាងស្អាតនោះទៅដាក់ត្រាំទឹករយៈពេល4ម៉ោងឬក៏1យប់អង្ករដំណើបបានត្រាំទឹករយៈពេល4ម៉ោងឬក៏1យប់រួចហើយគឺយើងត្រូវយកវាទៅលាងទឹកម្ដងទៀតបន្ទាប់មកគឺត្រូវច្រោះទឹកចេញឲ្យអស់រួចហើយគឺយើងត្រូវរៀបស្បៃដើម្បីយកអង្ករនោះទៅដាក់ចំហុយចំពោះស្លឹកតើយនេះបងប្អូនចង់ដាក់ក៏បានមិនដាក់ក៏បានដែរបន្ទាប់ពីរៀបអង្ករជាមួយនឹងស្លឹកតើយរួចហើយគឺយើងត្រូវយកជាយស្បៃនោះមកគ្របពីលើហើយមុននឹងយើងយកអង្ករដំណើបនោះទៅដាក់ចំហុយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះជាមុនសិនឥឡូវនេះទឹករបស់យើងគឺបានពុះហើយអញ្ចឹងគឺយើងអាចលើកឆ្នាំងចំហុយនោះដាក់ចូលទៅរួចហើយចំហុយអង្ករដំណើបនោះរយៈពេល40នាទីឬមួយក៏រហូតដល់វានឹងឆ្អិនបានល្អនៅពេលដែលយើងបានដាក់ចំហុយអង្ករដំណើបនោះរយៈពេល20នាទីហើយគឺបងប្អូនអាចបើកមើលប្រសិនជាបាយដំណើបរបស់យើងស្ងួតខ្លាំងពេកគឺបងប្អូនអាចប្រោះទឹកតិចៗរួចបន្តចំហុយរយៈពេល20នាទីទៀតបាយដំណើបរបស់យើងត្រៀមបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកធ្វើសង់ខ្យាវិញម្ដងជាដំបូងគឺយើងត្រូវគោះពងទា6គ្រាប់ហ្នឹងដាក់ចូលទៅក្នុងចានធំមួយបន្ទាប់មកគឺយើងត្រូវវាយពងទានោះឲ្យវាបែកបន្តិចសិនរួចហើយគឺត្រូវចាក់ទឹកខ្ទិះដូងចំនួន1ខាប់ឬក៏250មីលីលីត្រអំបិលកន្លះស្លាបព្រាកាហ្វេស្ករត្នោតចំនួន200ក្រាមរួចហើយគឺយើងត្រូវយកស្លឹកតើយដែលយើងបានត្រៀមរួចចំនួន4សន្លឹកហ្នឹងមកញីជាមួយនឹងគ្រឿងផ្សំទាំងអស់នោះយើងត្រូវញីច្របល់បែបនេះរហូតដល់ស្ករត្នោតនឹងរលាយអស់បន្ទាប់ពីច្របល់ចូលគ្នាបានសព្វហើយពេលនេះគឺយើងអាចស្រង់ស្លឹកតើយនោះចេញបានក្រោយមកគឺយើងត្រូវយកទឹកសង់ខ្យានោះមកច្រោះនៅក្នុងតម្រងដែកដែលមានរន្ធតូចបែបនេះនៅពេលណាដែលយើងបានយកវាមកច្រោះពេលនោះសាច់សង់ខ្យារបស់យើងនឹងបានម៉ត់ល្អទឹកសង់ខ្យារបស់យើងត្រៀមបានរួចរាល់ហើយអញ្ចឹងពេលនេះគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនចាំយើងយកវាទៅដាក់ចំហុយបងប្អូនទាំងអស់គ្នាត្រូវដាក់សង់ខ្យានោះចំហុយរយៈពេល20នាទីចំពោះភ្លើងគឺយើងត្រូវប្រើភ្លើងមធ្យម
20 នាទីក្រោយមកគឺបងប្អូនអាចប្រើជាកូនឈើនឹងដើម្បីចាក់ចូលទៅក្នុងសង្ខ្យានោះដើម្បីឲ្យដឹងថាតើសង្ខ្យារបស់យើងបានឆ្អិនហើយឬនៅប្រសិនបើមិនមានជាប់អ្វីនឹងឈើនោះទេបានន័យថាសាច់សង្ខ្យារបស់យើងគឺឆ្អិនល្អហើយនៅពេលដែលសង្ខ្យារបស់យើងបានចុះត្រជាក់ពេលនោះគឺបងប្អូនអាចកាត់វាជាដុំៗរួចហើយដាក់នៅលើបាយដំណើបរបស់យើងប្រសិនបើបងប្អូនទាំងអស់គ្នាចូលចិត្តពិសាទឹកខ្ទិះដូងស្រូបពីលើសង្ខ្យានោះគឺបងប្អូនអាចចូលទៅមើលពីវិធីធ្វើដោយចុចនៅលើ link ខាងលើឬមួយក៏ចូលទៅក្នុងវីដេអូ description បានចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយជាចុងក្រោយសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fun និង Facebook Page ទាំងពីរផងដែរហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណជម្រាបលា